បាទជំរាបសួរបងប្អូនបងប្អូនជាទីគោរពនិងជាទីមេត្រីវត្តត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងព័ត៌មានមួយដែលមានចំណងជើងថាប្រប្រែងណាអង្គញាលេងអវត្រាលុយសល់ពីការប្រគំតន្ត្រីនៅកូរ៉េយកចែករំលែកដល់ពុកម៉ែបងប្អូនខ្វះខាត2200គ្រួសារទាំងអស់មិនសល់សំបី1សេនបាទដោយដែលប្រិមត្តបានជ្រាបរួចមកហើយដែលការពីពេលថ្មីថ្មីនេះលោកអង្ញាលេងនាវត្រាបានបង្កើតការប្រគំតន្ត្រីដ៏ធំមួយនៅប្រទេសកូរ៉េខាងត្បូងហើយថែមទាំងបានដឹកនាំតារាចម្រៀងជាច្រើនដួងសុទ្ធតែជាកំពូលតារាចម្រៀងប្រចាំប្រទេសកម្ពុជាថែមទៀតផងទន្ទឹមនឹងនេះដែរលោកអង្ញាលេងនាវត្រារួមជាមួយសិល្បករជាច្រើនរូបក៏បានអញ្ជើញវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញហើយក្នុងនោះដែរអង្ញាក៏បាននាំយកថវិកាដែលនៅសេសសល់ពីការប្រគំតន្ត្រីនោះយកមកចែកជូនប្រជាពលរដ្ឋដែលបានខ្វះខាតជាច្រើនគ្រួសារបាទយ៉ាងណាមិញយោងតាមគេហទំព័រ Facebook Page លោកអុកញ៉ាលេងនាវត្រាបានសរសេរប្រាប់ឲ្យដឹងថាលុយសល់ពីការប្រគំតន្ត្រីនៅកូរ៉េយកចែករំលែកដល់ពុកម៉ែបងប្អូនខ្វះខាត2200គ្រួសារទាំងអស់មិនសល់សូម្បី1សេនបូកថែមទាំងលុយក្រុមហ៊ុនផ្សេងៗទៀតសរុបជិត200លានរៀលទោះបីការធ្វើនេះត្រូវគេឲ្យតម្លៃថាជាការសម្ដែងក៏ដោយក៏មិនអាចបង្ខំចិត្តឲ្យបងប្អូនពេញចិត្តនៅសកម្មភាពរបស់ខ្ញុំដែរគឺមានបំណងត្រឹមតែជួយសង្គមខ្លះហើយរស់នៅក្នុងជីវិតធម្មតាមួយតែប៉ុណ្ណោះ